ហតថៃ A25រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានបច្ចុប្បន្នភាពនៃជំងឺកូវីដនៅលើសកលលោកតែម្ដងដែលកើនចំនួនរហូតដល់3,826អ្នកទៅហើយអលលោកស្រីហើយដែលឆ្លងនោះគឺមានចំនួនដល់ទៅ100,800អ្នកបាទហើយចំនួនអ្នកស្លាប់ដោយសារកូវីដនៅទូទាំងសកលលោកដែលមានចំនួនរហូតដល់7,000អ្នកនេះគឺ ជាភាគច្រើននោះគឺត្រូវបានរាយការណ៍ថានៅក្នុងប្រទេសចិនដែលផ្ទុះឡើងតាំងពីខែធ្នូឆ្នាំ2019មកម្លេះហើយបច្ចុប្បន្នករណីឆ្លងនិងស្លាប់ដោយសារតែកូវីដ19នៅក្នុងប្រទេសចិនក៏មានការថមថយខ្លះដែរក៏ប៉ុន្តែវាបែរទៅជាកើតឡើងយ៉ាងគំហុកនៅជុំវិញពិភពលោកទៅវិញ ហើយក្រៅពីចិននោះគឺយើងឃើញមានប្រទេសអ៊ីតាលីមានចំនួនអ្នកស្លាប់ច្រើនជាងគេហើយរីឯកូរ៉េខាងត្បូងនោះមានចំនួនអ្នកដែលឆ្លងនោះច្រើនជាងគេដែរមិនតែប៉ុណ្ណោះជំងឺកូវីដ-19សាហាវនេះបានរាលដាលទៅកាន់ប្រទេសមួយចំនួនទៀតរហូតដល់ទៅ167ប្រទេសឯណោះអលលោកស្រីដែលគិតត្រឹមថ្ងៃអាទិត្យម្សិលមិញនេះប្រទេសអ៊ីតាលីមានចំនួនករណីឆ្លងរហូតដល់ទៅ7,673ករណីហើយ ស្លាប់រហូតដល់ទៅ365ករណីហើយនៅព្រឹកនេះតែម្ដងត្រូវបានរាយការណ៍ថាមានចំនួនអ្នកឆ្លងដល់ទៅ7,382ករណីហើយអ្នកជំងឺសរុបប្រមាណជា50មួយអ្នកនោះបានស្លាប់បាត់បង់ជីវិតទៅហើយដោយឡែកនៅឯអ៊ីរ៉ង់ បាទគឺមានករណីឆ្លងរហូតដល់ទៅ743អ្នកដែរដែលក្នុងនោះ 194អ្នកគឺបានស្លាប់បាត់បង់ជីវិតទៅហើយរីឯចិនវិញគឺរកឃើញថាអ្នកដែលបានឆ្លងនូវ កូវីដ-19 នៅទូទាំងប្រទេសរបស់ខ្លួននោះគឺកើនជាងដល់ទៅ 85,735ករណីហើយសរុបចំនួនប្រមាណជា 58,600អ្នកនោះគឺបានជាសះស្បើយត្រឡប់ទៅផ្ទះវិញ ចំណែកឯអ្នកជំងឺសរុប 3,119 អ្នកទៀតបានស្លាប់បាត់បង់ជីវិតទៅហើយបាទអរលោកលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយបច្ចុប្បន្ននេះគឺមានការអភិវឌ្ឍនៃ virus COVID-19 នេះលោកកតុងធ្វើឲ្យពិភពលោកគួរឲ្យកត់សម្គាល់ក៏ដូចជាជាពិសេសគឺកម្ពុជាតែម្ដងបាទប៉ុន្តែកម្ពុជាតាមរបាយការណ៍ថា ថ្មីថ្មីនេះបរិមាណអ្នកត្រូវបានឆ្លងវីរុសកូវីដ-19ហើយឥឡូវតែម្នាក់ទេបាទប៉ុន្តែនៅក្នុងគ្រួសារនោះឃើញថាប្រពន្ធរបស់គាត់បានប្រកាសហើយកូនរបស់គាត់បានប្រកាសហើយថាគាត់ឆ្លងតែម្នាក់ទេប៉ុន្តែសម្រាប់គ្រួសារការពារដោយប្រុងប្រយ័ត្នជាពិសេសគឺបងប្រុសដែលឆ្លងវីរុសកូវីដនេះ-19 នេះគឺបាន និយាយបាន ថែទាំត្រឹមត្រូវបំផុតបាទ